រុស្ស៊ីកម្រៀមចាត់វិធានការដើម្បីឆ្លើយតបការដាក់កងទ័ពណាតូបង្កើនកងទ័ពរបស់ខ្លួនកាន់តែជឿននៅលើទឹកដីប៉ូឡូនខណៈអ្នកជំនាញព្រមៀនថាសង្គ្រាមរុស្ស៊ីនិងណាតូអាចនឹងបដិមចេញបដិមចេញដោយសារទីការប៉ះទិគិចគ្នាដោយចេតនារឿងបេឡារុស្សនិងប៉ូឡូនករណីបេឡារុស្សបណ្ដោយឲ្យកងទ័ពរុស្ស៊ីនៅលើទឹកដីរបស់ខ្លួនឲ្យបើកការងាយប្រហារទៅលើប្រទេសអ៊ុយក្រែនក្រសួងការបរទេសរុស្ស៊ី បៃតងនេះបានបន្តជិញសេចក្តីថ្លែងការណ៍របស់ខ្លួនដោយបានឆ្លើយតបចំពោះការមិនការណ៍កងទ័ពរបស់ NATO នៅលើទឹកដីប៉ូឡូញកាន់តែមានចំនួនជ្រលងឡើងជ្រលងជាមួយនឹងសពពីវត្តរបស់ NATO កាន់តែមានចំនួនជ្រឿននៅលើទឹកដីមួយនេះដែលនៅខណៈនេះសង្គ្រាមកំពុងតែឆេះកៅនៅភាគខាងកើតប្រទេសនៃប្រទេសអ៊ុយក្រែនគឺសង្គ្រាមនៅដំបន់ដុនបាសហើយត្រូវបានមើលឃើញថារុស្ស៊ីនៅពេលដែលវាយយកដុនបាសបានហើយនោះគឺលោកពូទីននឹងអាចវាយមកភាគខាងជើងភាគខាងលិចប្រទេសអ៊ុយក្រែនថែមទៀតហើយពេលនោះអាចនឹងប្រើប្រាស់ ទឹកដីរបស់ Belarus មួយផ្នែកដើម្បីវាយចូលទឹកដី Ukraine ហើយពីនោះហើយដៃប៉ូឡង់ច្បាស់ណាស់នឹងព្រឹត្តិកម្មទៅលើប្រទេស Belarus ប្រុសថាវាផុយស្រួយបំផុតក្នុងការទាញឲ្យមានសង្គ្រាមកាន់តែរីកធំឡើងនៅទ្វីបអឺរ៉ុបទីភ្នាក់ងារសារព័ត៌មាន Reuters បានទូលសេចក្តីរាយការណ៍ដោយស្រង់សម្ដីមន្ត្រីការទូតរបស់រុស្ស៊ីម្នាក់គឺលោក Oleg Tiyapkin ដែលបាននិយាយថាក្រសួងការបរទេសរុស្ស៊ីនិងវិមានកម្លាំង បានកាត់សង្កលគិញថាអង្គការ NATO បង្កើនកម្លាំងតបរបស់ខ្លួនទ្វេដងនៅលើទឹកដីប៉ូឡូនដែលបញ្ជាក់ថាទឹកដីប៉ូឡូនអាចនឹងខ្លាចជាទីតាំងយុទ្ធសាស្ត្រមួយដើម្បីបើកទ្វារសង្គ្រាមឬក៏កម្រៀមកំហែងយ៉ាងធุนធ្ងរមកលើទឹកដីរុស្ស៊ីអ្នកការទូតនោះនេះបានបញ្ជាក់ទៀតថាការឆ្លើយតបណាមួយនឹងត្រូវធ្វើឡើងទៅតាមសមាមាត្រនិងត្រឹមត្រូវក្នុង បំណ្ណងដើម្បីលុបបំបាត់ការកម្រឹងកំហែងអសន្តិសុខរបស់ NATO មកលើរុស្ស៊ីតែយ៉ាងនេះក្តីអ្នកការទូតរុស្ស៊ីពំបានលំអិតថាតើក្រុងមូស្គូនឹងឆ្លើយតបទៅលើទឹកដីប៉ូឡង់ដោយវិធានការណាខ្លះនោះទី ប៉ូឡូញបច្ចុប្បន្ននេះជាប្រទេសដែលមានព្រំដែនជាប់នឹងអ៊ុយក្រែនដ៏ធំលំដាប់មួយជាប្រទេសដែលទទួលជួនភៀកខ្លួនរត់ពីប្រទេសអ៊ុយក្រែនជាច្រើននាក់ម្តែក៏ប៉ុណ្ណោះប៉ូឡូញជាទីតាំងដែលកងតពអ៊ុយក្រែនមកវឹកវើលជាមួយនឹងកងតពរបស់ពួកប្រចាំប្រទេសនេះការប្រើប្រាស់អាវុធរបស់ពួកប្រចាំប្រទេសជាពិសេសគឺវឹកវើលជាមួយនឹងកងតពអង់គ្លេសកងតពសាររដ្ឋអាមេរិកនិងកងតពរបស់ NATO ដើម្បីជួយកងតពអ៊ុយក្រែន ប្រព្រឹត្តអាវុធរបស់ពួកប្រចាំប្រទេសទុបទលនឹងកាវីលោកពីសំណាក់กองតពររុស្ស៊ីអាវុធទាំងអស់ដែលត្រូវបញ្ជូនទៅដល់ទីក្រុងគីវគឺត្រូវឆ្លងកាត់ប្រទេសប៉ូឡូញបើនិយាយចំចំណុចនេះគឺប៉ូឡូញគឺជាប្រភព ចាយចាយនឹងទទួលអាវុធពីពួកប្រចាំរាទីពីអង្គការ NATO ដើម្បីបញ្ជូនទៅដល់ដៃកងទ័ពអ៊ុយក្រែនទាំងប្រធានាធិបតីប៉ូឡូញទាំងនាយករដ្ឋមន្ត្រីរបស់ប្រទេសនេះដែលជាសមាជិកអង្គការ NATO តែងតែព្រមៀនថាត្រូវឆັບបញ្ចប់សង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនបើពុំនោះទេគឺសង្គ្រាមនេះនឹងរ eal ដល់ព្រំដែនប៉ូឡូញ បាត់ធ្លាក់ដល់ព្រំដែនប៉ូឡូនគឺប៉ូឡូននឹងមិនបတ်ភ្នែកនោះទីគឺច្បាស់ណាស់អាចនឹងប៉ះទង្គិចជាមួយនឹងកងតពរុស្ស៊ីក៏ថាបានហើយអាចនឹងប៉ះទង្គិចជាមួយនឹងកងទ័ពប្រទេសបេឡារុស្សក៏ថាបានប្រធានាធិបតីប៉ូឡូនបានប្រាប់ទៅអង្គការ NATO ថា ត្រូវត្រៀមលក្ខណៈសង្គ្រាមឲ្យហៅទៅគឺគឺជិះបំរួយនុបទីព្រោះរុស្ស៊ីជាប្រទេសដែលបង្ករឿងគឺជាប្រទេសដែលបង្កអសន្តិសុខក្នុងនំប៉ាន់ហើយសម្រាប់ប៉ូឡូនមន្តបិតភ្នែកមើលប្រទេសធំនេះឈ្លានពានប្រទេសរបស់ខ្លួនគីនុបទីនៅលើតទឹកដៃប៉ូឡូនមានកងទ័ពចម្រុះជាតិសាសន៍រួចទៅហើយប៉ុន្តែកងទ័ពដែលត្រិនជាងគីរបស់អង្គកងទ័ព NATO នោះគឺកងទ័ពអាមេរិកនិងអង់គ្លេសប៉ូឡូន ពលលោញមានព្រំដែនជាប់នឹងអ៊ុយក្រែនប៉ុន្តែបើសង្គ្រាមអាចកើតមានដែលជាជំនាញការផ្នែកយោធាມືខិកនោះគឺផ្ដាំចឹង ពីការវិប្រយុទ្ធគ្នាតិចតួចប៉ុណោះនៅតាមព្រំដែនរវាងប៉ូឡូញនិងបេឡារុស្សហើយទីបំផុតមាននឹងទៀងទៅរកសង្គ្រាមរុស្ស៊ីនិង NATO យ៉ាងធន់ធ្ងរបំផុតនៅអឺរ៉ុបខាងកើតកាលពីឆ្នាំតំបាញ់នេះប៉ូឡូញនិងបេឡារុស្សបានសង្គ្រាមព្រំដែនជាមួយគ្នាទៅហើយដោយសារតែប៉ូឡូញប្រតិកម្មជាខ្លាំងចំពោះបេឡារុស្សដែលបើកច្រកឆ្លងព្រំដែនឲ្យជនភៀសខ្លួនរត់ចូលទឹកដីប៉ូឡូញប៉ូឡូញ បានបិទព្រមដែងភ្លៀមភ្លៀមសម្រាប់ពេលនោះ Belarus បើកសម្យុទ្ធគំរាមប៉ូឡូនជាមួយនឹងកងទ័ពរុស្ស៊ីរពណ៍អ្នកមកសហការជាមួយនឹងកងទ័ព Belarus គំរាមប៉ូឡូនតែប៉ូឡូនពេលនោះមិនតក់ស្លុតនោះទេក៏បានបើកធ្វើសម្យុទ្ធគំរាម Belarus ផងដែរហើយក្រោយមកត្រូវបាន NATO បញ្ជូនកងទ័ពរបស់ បុគីទឹកកាន់ទឹកដីប៉ូឡូនភ្លាមតែម្ដងកាលពីថ្មីថ្មីនេះទៀតអ្នកជំនាញផ្នែកភូមិសាស្ត្រកងទ័ពនៅលើទឹកដីនៃប្រទេសប៉ូឡូននិងអឺរ៉ុបខាងកើតបានឲ្យដឹងនៅលើ Twitter ថាមានកម្ចួយឃ្លាក់នៅក្បែរព្រំដែនប៉ូឡូនតែម្ដងគឺកម្ចួយរបស់រុស្ស៊ីគឺកម្ចួយរបស់រុស្ស៊ីនោះហើយតែមានបំណ្ណងបាញ់ទៅលើក្បួនកងវរដឹកសាភវិវត្តរបស់ពួកប្រជារដ្ឋចូលប្រទេសអ៊ុយក្រែនដោយឆ្លងកាត់ព្រំដែនប៉ូឡូន ហើយកម្ចីជុចទាំងនោះបានធ្លាក់ក្បែរព្រំដែនប៉ូឡូនជាការប្រកាសសញ្ញាថាវានឹងផុយស្រួយបំផុតបើកម្ចីជុចនេះធ្លាក់ក្នុងព្រំដែនប៉ូឡូនគឺប៉ូឡូនច្បាស់ជាបាញ់ឆ្លោយតបសំខាន់ឡើយមិនតែប៉ុណ្ណោះថ្មីថ្មីនេះទៀតមានយន្តហោះចម្បាំងរបស់រុស្ស៊ីមួយគ្រឿងបានហោះចេញពីបេឡារុស្សគឺបាញ់មីស៊ីលទៅលើទឹកដីអ៊ុយក្រែនពេលនោះភ្នាក់ងារស៊ើបអង្កេតរបស់អ៊ុយក្រែនឲ្យដឹងថាការបាញ់មីស៊ីល ចាញ់ពីយន្តហោះនោះគឺយន្តហោះនោះហោះចេញពីទឹកដី Belarus ផ្ទ antai ជាយន្តហោះរបស់រុស្ស៊ីនោះទីយ៉ាងណាអ៊ុយក្រែនប្រមានថាប្រសិនបើកងទ័ពរុស្ស៊ីវាជិញពីទឹកដី Belarus មកលើទឹកដីរបស់ខ្លួនវាស្មើនឹង Belarus បើកទ្វារព្រំដែនធ្វើសង្គ្រាមជាមួយអ៊ុយក្រែនយ៉ាងពិតប្រាកដហើយអ៊ុយក្រែនច្បាស់ណាស់នឹងវាយរុញកងទ័ពរុស្ស៊ី ចូលទៅទឹកដី Belarus ហើយនឹងធ្វើឲ្យសង្គ្រាមផ្ទុះរវាងអ៊ុយក្រែននិង Belarus ទៀតផងយ៉ាងណាមិញប៉ូឡូនបានប្រមានឲ្យស្រេចថា Belarus មិនត្រូវបឆេះសង្គ្រាមរវាង NATO និងរុស្ស៊ីនោះទេបើ Belarus មានចេតនាជួយកងទ័ពរុស្ស៊ីគឺ Belarus ខ្លួនឯងនេះក៏មានចេតនាអូសសង្គ្រាមឲ្យផ្ទុះឡើងរវាងរុស្ស៊ីនិង NATO ផងដែរ យ៉ាងនេះក្តីគេសង្កេតឃើញថាបេឡារុស្សខ្លួនគេផ្ទាល់មិនចង់បង្កសង្គ្រាមជាមួយនឹងប្រទេសប៉ូឡូនឬប្រទេសអ៊ុយក្រែននោះទេប៉ុន្តែបេឡារុស្សតែមានមេរឥទ្ធិពលផ្ដាច់ការម្នាក់គឺលោកអេលិចសាន់ដឺលូកាឈិនកូជាមិត្តភក្តិជិតស្និទ្ធនឹងលោកវ្លាឌីមៀពូទីនគឺបរិះនេះតែងតែបំរើនយោបាយនិងកូននយោបាយសន្តិសុខរបស់លោកពូទីនដូច្នេះហើយបានជាបេឡារុស្សតែងតែបើកព្រំដែនឲ្យកងទ័ពរុស្ស៊ីមក ធ្វើសម្យុទ្ធនៅតាមព្រំដែនរបស់ខ្លួនដែលជាប់នឹងអ៊ុយក្រែនម្តែក៏បេឡារុស្សខ្លួនឯងនេះក៏បានបើកព្រំដែនធ្វើសម្យុទ្ធជាមួយនឹងរុស្ស៊ីផងដែរដើម្បីគំរាមអ៊ុយក្រែនអ្នកវិភាគនិងអ្នកសង្ខេតការផ្នែកយោធានៅតំប ար ំថាប៉ូឡូនអាចនឹងទាញឲ្យមានសង្គ្រាម NATO រុស្ស៊ីផ្ទុះឡើងបើប៉ូឡូនយកលេះបន្តិចក្នុងការបង្កសង្គ្រាមជាមួយនឹងបេឡារុស្សព្រោះពេលនោះរុស្ស៊ីអាចនឹងហកជួយបេឡា Belarus អ្នកពេលរុស្ស៊ីហក់ជួយបេឡារុស្សមានន័យថានឹងប៉ះទង្គិចជាមួយនឹងប៉ូឡូញពេលនោះហើយប៉ូឡូញដែលជាសមាជិករបស់អង្គការ NATO គឺទាញឲ្យ NATO ធ្លាក់ក្នុងសង្គ្រាមជាមួយនឹងរុស្ស៊ីប៉ុន្តែសម្រាប់អគ្គលេខាធិការអង្គការយោធា NATO អដាមស្នៃជែនស្តូស្តេប៊ឺកបានថ្លែងថា លោកពំតនឃីងសកម្មភាពរបស់រុស្ស៊ីប៉ះពាល់លើបរណភាពទឹកដីនៃប្រទេសប៉ូឡូញនិងឡៃនោះទីបន្តាយលើនេះអគ្គលេខាធិការរងរបស់អង្គការ NATO បានថ្លែងជេញពីកិច្ចប្រជុំមួយនៅទីក្រុងកូ pênhag ប្រទេសដាណម៉ាកដែលអគ្គលេខាធិការរងនេះបាននិយាយថាអង្គការ NATO ពុំតន់ទទួលបានសញ្ញាកម្រៀងកំហែងពិតប្រកបណាមួយរបស់រុស្ស៊ីនោះទេជាពិសេសពុំទទួលបានការកម្រៀងកំហែងណាមួយដែលថាប៉ូលូននឹងត្រូវរងការវិប្រហារពីសំណាក់កងទ័ពរុស្ស៊ីនោះទេ ហើយក៏ពំទាន់ទទួលបានសញ្ញាណាមួយថានៅពេលដែលហ្វាំងឡង់និងស៊ុយអែតខ្លាយជាសមាជិកអង្គការ NATO គឺប្រទេសពីរនេះនឹងធ្លាក់ក្នុងសង្គ្រាមឆ្លៀបពីរុស្ស៊ីនោះទី អគ្គលេខាធិការរង NATO លោក Misi Givană បានបញ្ជាក់ធានា NATO មានទំនុកចិត្តថាសូយអែតនិងហ្វាំងឡង់អាចចូលជាសមាជិកអង្គការ NATO បាននៅពេលខាងមុខនេះហើយរុស្ស៊ីខ្លួនគេផ្ទាល់ច្បាស់ណាស់នឹងដឹងអំពីកំហុសរបស់ខ្លួនដែរទីបំផុតប្រទេសដែលប្រកាន់យកគោលការណ៍អព្យាក្រឹតពីនេះมันអាចនៅជាមួយខ្លួនបានទៀតនោះប៉ុន្តែជាមួយគ្នានេះនៅតែសន្និសុធនៅតែចាត់សុថាតើប៉ូលឡូន អាចខ្លាចជាជលកកនៃការរុញស្អុយមានសឹកក្រៀមរវាងរៀវស៊ីនឹង NATO ដែរឬទី បីទទួលបានព័ត៌មានតាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិទ្យុកំណឹះកុនលិក្រុមតាមប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 Info